ចាជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺថានាំអារម្មណ៍បងប្អូនមកធ្វើលក្ខណៈស្ងោរឬមួយក៏ចំហុយខ្យងក៏បានតែថ្ងៃនេះនាងខ្ញុំស្ងោរជាមួយនឹងទឹកដូងបងប្អូនចាស់នេះគឺជាគ្រឿងផ្សំដែលយើងដាក់ស្ងោរជាមួយនឹងទឹកដូងជាមួយនឹងខ្យងរបស់យើងដោយគឺថានាងខ្ញុំមានជាមួយគល់ស្លឹកគ្រៃស្លឹកក្រូចសើចម្ទេសរំដេងដើម្បីដាក់ឲ្យកាត់បន្ថយក្លិនឆ្អាបនៃខ្យងអញ្ចឹងឲ្យធ្វើឲ្យមានក្លិនឈ្ងុយបន្ទាប់មកនាងខ្ញុំមានប្រើជាមួយនឹងប៊ីចេបន្តិចម្សៅរ៉ូឌីផងដែរហើយការដាក់គ្រឿងផ្សំហ្នឹងទៅតាមទំហំនៃខ្យងបងប្អូនមានតិចឬក៏ច្រើនណាហើយកុំភ្លេចដាក់ម្សៅរ៉ូឌីផងដែរបងប្អូនចូលចិត្តរៀងផែឡែមឡែមយើងដាក់រៀងច្រើនតិចទៅបើអត់សូវចូលចិត្តដាក់ល្មមបានហើយដើម្បីយើងជ្រលក់ទឹកម្រេចនៅខាងក្រៅណាហើយនេះគឺជាខ្យងរបស់នាងខ្ញុំគឺនាងខ្ញុំបានត្រាំទឹកចាសម្រាប់ខ្យងនេះផងដែរគឺនាងខ្ញុំបានត្រាំជាមួយនឹងម្ទេសរួចរាល់ហើយបងប្អូនឥឡូវយើងចាប់ផ្ដើមយកវាមកលាងទឹកធម្មតាដុសលាងជូតលាងឲ្យស្អាតចឹងទៅដើម្បីឲ្យវាកាត់បន្ថយភាពឆ្អាបនៃរបស់ខ្យងចឹងឲ្យវាអស់ជាតិដីនៅជាប់ខ្យងផងដែរហើយនេះគឺជាផ្នែកដូងរបស់យើងនៅក្នុងថ្ងៃនេះចំហុយជាមួយនឹងទឹកដូងចឹងណាចាហើយយើងដាក់គ្រឿងអំបញ្ញមិញរួចរាល់ហើយរំងាស់ឲ្យវាចេញជាតិបន្តិចទឹកនាងខ្ញុំដាក់ជាមួយនឹងខ្យងចូលចំហុយក្នុងនោះតែម្ដងបន្ទាប់ពីយើងដាក់ខ្យងរួចរាល់ហើយអស់ចឹងទៅយើងចាប់ផ្ដើមដាក់ជាមួយនឹងទឹកដូងដែលយើងបានកាប់អំបញ្ញមិញណាបងប្អូនចាហើយនៅលើខ្យងនោះគឺនាងខ្ញុំបានដាក់ជាមួយនឹងម្សៅរ៉ូឌីបន្តិចផងដែរយើងដាក់ចូលទៅក្នុងនោះតែម្ដងបន្ទាប់ពីយើងដាក់ម្សៅរ៉ូឌីបន្តិចហើយរួចរាល់នោះយើងចាប់ផ្ដើមដាក់ទៅជាមួយនឹងទឹកដូងដែលយើងបានកាប់អំបញ្ញមិញណាបងប្អូនចាយើងដាក់នៅក្នុងខ្យងដែលយើងដាក់នៅក្នុងឆ្នាំងហ្នឹងយើងដាក់ចំហុយដាក់ស្ងោរវារយៈពេលអឺមិនដល់10ថា10នាទីចុះទៅតាមទំហំនៃខ្យងទូចខ្យងធំនៅពេលនេះយើងចាប់ផ្ដើមមកលាយជាមួយនឹងទឹកជ្រលក់យើងអាចជ្រលក់ជាមួយទឹកម្រេចក៏បាននេះនាងខ្ញុំជ្រលក់ជាមួយនឹងទឹកអំបិលមីយើងណាបងប្អូនយើងលាយម្ទេសលាយស្ករលាយក្រូចឆ្មាអញ្ចឹងជ្រលក់របៀបហ្នឹងក៏ឆ្ងាញ់មួយយ៉ាងដែរឥឡូវនេះគឺខ្យងរបស់យើងដល់នាទីហើយគឺឆ្អិនហើយបងប្អូនគ្រាន់តែបើកគម្របឆ្នាំងឡើងឡើងឈ្ងុយតែម្ដងណាចាហើយណាមួយយើងប្រើជាមួយទឹកដូងគឺឈ្ងុយជាមួយនឹងទឹកដូងផងដែរចាឥឡូវនេះគឺថាខ្យងរបស់នាងខ្ញុំហ្នឹងគឺឆ្អិនរួចរាល់ហើយបងប្អូននេះក្លិនឈ្ងុយហើយការស្ងោរខ្យងហ្នឹងដល់ពេលដែលវារបូតស្ទះវាអញ្ចឹងបានន័យថាខ្យងរបស់យើងឆ្អិនហើយតែបងប្អូនអាចភ្លក់បានបើសិនជាវានៅរាងស្វិតយើងស្ងោរតិចទៀតទៅដោយសារខ្យងវាមានតូចមានធំអញ្ចឹងណាអញ្ចឹងនៅពេលនេះការស្ងោរខ្យងជាមួយនឹងទឹកដូងរបស់នាងខ្ញុំបានរួចរាល់ហើយយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតណាអរគុណ bye bye.